ងហ៎បាទបាទបាទចាំស្អែកបងចាំស្អែកមកតបងបាទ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 នមោតស្សៈភិក្ខវេតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោរហតោសម្មាសម្ពុទ្ធស្សៈនមតោរតនតិយសតុលព្រះបង្គំខ្ញុំព្រះអង្គម្ចាស់សូមលើកកំបាំងអញ្ជលីក្រាបសម្ពែនមស្ការទឹះដៅចំពោះគុណនៃបរតនត្រៃទាំង3មានព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនដ៏ឧត្តមប្រសើរលើសលោកដោយសេចក្តីជ្រះថ្លាដោយយ៉ាងក្រៃលែងមួយលើសូមចម្រើនពរចំពោះញោមញាតសាទុសប្បរសស្រីប្រុសប្រជាពុទ្ធបរិស័ទជាម្ចាស់ផ្ដើមទានប្រធានផ្ដើមបុណ្យដែលប្ររពនៅកិច្ចកម្មវិធីបុណ្យតកេណានុបទានគម្រោងខួប7ថ្ងៃឧទ្ទិសកុសលជូនចំពោះវិបាកវិញ្ញាណខន្ធរបស់លោកយោបាសិកាយុនយ៉ែមដែលទទួលមរណភាពទៅរោគីចេវន្តរាយាចៈឧបានាចេឧបាទវីពុទ្ធាតេអានុភាវេណៈ
ដោយការតាំងបាត់នមស្ការមកបណេះមោះមីភយសន្នអន្ករវិក្រពិឧបទ្រពឧបវ័នភ័យអន្តរាយទាំងឡាយទាំងពួងដែលបំរុងនឹងកើតមានដល់សន្តានទឹកចិត្តទឹកបតីរបស់ញោមញាតជាសាទុសពបរោះស្រីប្រុសជាពិសេសម្ចាស់ផ្ដើមទានប្រធានផ្ដើមបននោះក៏សូមឲ្យបរវាជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអងឥតោបរង្ធម្មទេសនាងទេសេសាមិដតីអំពីបទនមស្ការនេះទៅតម្រូវលើអង្គខ្ញុំព្រះករុណាអាត្មាភាពបានឱកាសពេលវេលានិងអរัตនីយកនៅពធរបស់ព្រះសម្មាសម្ពុទ្ធមកសម្ដែងនៅក្នុងឱកាសវេលានេះដែលផ្ដើមចេញពីសេចក្តីជ្រះថ្លារបស់ម្ចាស់ផ្ដើមទានប្រធានផ្ដើមបនលោកវណ្ណៅនិងលោកស្រីវណ្ណប្រេនព្រមទាំងបុត្រត្រូវជាកូនអ្នកស្រីវណ្ណរស់និងលោកស្រីផមឿនព្រមទាំងបុត្រត្រូវជាកូនលោកស្រីវណ្ណស្រស់ព្រមទាំងត្រូវជាកូន លោកស្រីនៅណែនណែននិងស្វាមីព្រមទាំងបុត្រត្រូវជាចៅលោកនៅស៊ីនួននិងភរិយាព្រមទាំងបុត្រត្រូវជាចៅលោកស្រីនៅឌីណានិងស្វាមីព្រមទាំងបុត្រត្រូវជាចៅលោកនៅវាសនានិងភរិយាព្រមទាំងបុត្រត្រូវជាចៅលោកនៅសំណាងនិងភរិយាព្រមទាំងបុត្រត្រូវជាចៅលោកស្រីមឿនធារីនិងស្វាមីព្រមទាំងបុត្រត្រូវជាចៅលោកមឿនធារានិងភរិយាព្រមទាំងបុត្រត្រូវជាចៅលោកមឿនវណ្ណៈលោកមឿនលោកស្រីមឿនវណ្ណីនិងស្វាមីព្រមទាំងបុត្រត្រូវជាចៅលោកមឿនវណ្ណៈត្រូវជាចៅបូករោមជាមួយនឹងបងប្អូនញាតិមិត្តចិត្តឆ្ងាយទាំងអស់ប្រពជាកិច្ចកម្មអវិធានេះឲ្យប្រព្រឹត្តទៅកំណត់យកថ្ងៃច័ន្ទ6កើតខែមករាឆ្នាំកុលឯកសៈពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី2ខែធ្នូគ្រិស្តសករាជ2019ជាកិច្ចកម្មអវិធីសូត្រមន្តដែលស្ថិតនៅភូមិជើងទឹកសង្កាត់ជើងទឹកភូមិជើងទឹកខសង្កាត់ជើងទឹកក្រុងព្រៃវែងខេត្តព្រៃវែងនឹងថ្ងៃស្អែកជាថ្ងៃបញ្ចប់កម្មវិធីបុណ្យដល់ពេលវេលានេះគឺត្រូវតម្រូវលើខ្ញុំព្រះករុណាអាត្មាភាពនឹងបានអរัตនីយកមកនៅពធរបស់ព្រះសម្មាសម្ពុទ្ធមកសម្ដែងតាក់តងនៅក្នុងពិធីបុណ្យតក្កិណានុពទាននិងឆ្លងបច្ចេតីតាមដែលសន្ទរកថារបស់លោកគ្រូអាចារ្យជាអធិបតីបុណ្យអញ្ចឹងថ្ងៃនេះគឺបន់ពីរផ្នែកប៉ុណ្ណាបន់តក្កិណានុពទាននិងឆ្លងបច្ចេតីបន់តក្កិណានុពទាននេះអាត្មានឹងច្រើននិយាយញឹកញឹកញយញយហើយអញ្ចឹងឯហ្នឹងក៏និយាយបន្ថែមទៀតទៅគីឡូម្ចាស់ដើមទៀនប្រធានផ្ដាំបន់គាត់មិនបានសូវជាស្ដាប់នៅក្នុងពេលខ្លះទៅរវល់ការងារចឹងទៅក៏មិនសូវបានជាស្ដាប់បន្ទៈកេណានុពទានមកពាក្យថាបន្ទៈកេណានិងនុពទានហ្នឹងអញ្ចឹងមកពាក្យកេណៈផ្លាស់អទៅជាអាទៅទៅជាតៈកេណាអូអង្ការមុនហ្នឹងឧទិសតាមពិតទៅជាឧទិសដល់ពេលទៅផ្លាស់ស្រៈពេញទូអូទៅជាស្រៈអូអស្រអ៊ុអញ្ចឹងទៅក៏ទៅជានុពទានអញ្ចឹងបើយើងនិយាយមកបន់ជាភាសាដែលយើងគ្រប់គ្នាច្រើនតានិយាយប៉ុណ្ណា
ច្រើនតានិយាយហ្នឹងគឺបនបនហ្នឹងប្រែមកជាខាមរៈភាសាយើងព្រោះថាបននេះមិនមែនជាភាសាខ្មែរយើងទេរាល់ដងយើងថាបនបនហ្នឹងគឺជាភាសាបាលីអញ្ចឹងទៅហើយសំទោសភាសាសំស្ក្រឹតហើយបញ្ញៈហ្នឹងគឺបនហ្នឹងគឺជាភាសាបាលីអញ្ចឹងយើងវែកញែកសັບមកជាខេមរៈភាសាយើងប្រែមកសក្តិសុខសក្តិចម្រើនស្អាតកាយស្អាតចិត្តស្អាតវិជ្ជាប្រះចាក់មន្តើសៅមងតឡាយមានអកុសលចិត្តជាដើមឲ្យចេញពីខណ្ឌសន្តានរបស់យើងបាននឹងលោកឲ្យឈ្មោះថាបនដោយចងទៅលើវកហៈពីគ្រោះទៅលើវកហៈថាសត្តានังបណាតិសោថៃតិតិចបញ្ញាំងសភាវាងសភាវៈឯណាដែលជ្រះនៅសន្តានចិត្តរបស់យើងប្រះចាក់មន្តិលសៅមងទាំងឡាយឲ្យស្អាតអស់ពីខណ្ឌសន្តានបានសភាវៈនោះឯងព្រះអង្គសំដែងថាបនឬក៏យើងនិយាយទៅលើសេចក្តីសុខកាយសบายចិត្តនឹងក៏លោកឲ្យឈ្មោះថាបនដែរយើងមានការជប់ជុំបងប្អូនកូនក្មួយរស់នៅសុខកាយសบายចិត្តមិនមានទុកកង្វល់ហ្នឹងថានឹងគឺជាផលរបស់បនណាស់អញ្ចឹងបនទីនេះអាត្មាសង្ខេបមកប្រប៉ុណ្ណឹងមកវិញដោយព្រះអង្គសម្ដែងថាបននេះមិនមែននៅឯណាទេបនគឺមានគ្រប់ទីកន្លែងឲ្យតែពេលយើងតម្កល់ចេតនាថិតនៅជាកុសលនឹងលោកឲ្យឈ្មោះថាបននេះមិនមែនបននឹងទៅរកពីវត្តបននឹងនៅឯវត្តមិនដូច្នោះឡើយវត្តនឹងជាកន្លែងបំពេញបនប៉ុន្តែបើយើងចេះទៅរកបនឃើញអានឹងរកបានណាប៉ុន្តែកន្លែងវត្តនឹងក៏កន្លែងយកបាបដែរនិយាយតាប្រយ័ត្នច្រឡំណាវត្តនឹងបើរកបនឃើញបានបនច្រើនប៉ុន្តែបើរកបនឃើញទេរកបាបមកហើយរកបនឃើញទៅសព្វលោកសមាទានសិលស្ដាប់ប្រសងសំដាយបទទេសនាឬក៏ចម្រើនព្រះប្រិតអីចឹងមកទៅជួយតុបតែងរៀបចំទុកដាក់ក្នុងវត្តអញ្ចឹងទៅហ្នឹងគឺបនដែរណាក៏ប៉ុន្តែបើសិនជាយើងទាំងអស់គ្នាទៅវត្តឃើញស្បែកជើងលោករៀងស្អាតដូចទៅពាក់លមកផ្ទះមកហ្នឹងទៅយកបាបមកហើយណាឃើញឆ្នាំងលោកលៀងល្អល្អអឺស្រួលដាក់ចានស្រាក់លោកមកផ្ទះវិញហ្នឹងអាហ្នឹងក៏បាបមកដែរប៉ុន្តែបើច្រឡំអាហ្នឹងយកទៅឲ្យលោកវិញទៅណាខ្ញុំច្រឡំណាយាយអញ្ចឹងហើយកន្លែងខ្លះបើសិនជាយើងហ្នឹងទៅវត្តទៅមើលប្រណាមលោកឃើញលោកនេនតូចតូចលោករៀនសូត្រផងលោកមានការលេងសើចបន្តិចបន្តួចផងទៅដល់ថាឲ្យលោកប្រមាថសង្ឃរតនាននេះលោកនេះចេះលោកនោះចោះបួសហើយមិនព្រមរៀនធម្មរត់លេងអីអញ្ចឹងអាហ្នឹងទៅយកបាបពីវត្តមកហើយណាចាត់ច្រឡំកន្លែងហ្នឹងយាយពេលខ្លះថ្មាច្រើនតែនិយាយថាបើទៅវត្តទៅយកបុណ្យកុំទៅយកបាបណាមស្រួលហ្នឹងឃើញលោកຕົកចានຕົកចានຕົកសព្រាអីនៅរារីថាអីមកបួសហើយមិនចេះឆាន់ហើយមិនចេះលៀងផងទេស្ដីឲ្យលោកទៀតហ្នឹងកន្លែងហ្នឹងក៏ជាហេតុធ្វើយើងបាបមួយដែរព្រោះអីយើងប្រមាថប្រសងថ្វាយត្បិតតែលោកសាមណេរពិតមែនប៉ុន្តែលោកជាប្រសងណាញាតិញោមបួសមានឧបជាត្រឹមត្រូវកាន់យកនៅប្រតិសារណគមត្រឹមត្រូវអញ្ចឹងសរុបមកវិញកលែងវត្តហ្នឹងកលែងយកបុណ្យប៉ុន្តែបើយើងចេះឆ្នៃយកបុណ្យតែបើយើងមិនចេះឆ្នៃយកបុណ្យទេក៏ជាកលែងយកបាបដែរណាយាយប្រយ័ត្នច្រឡំណាមកទៅវត្តនឹងសារបុណ្យទាំងអស់ទេមិនស្រួលមិនស្រួលហ្នឹងបើដល់ឃើញអស់លោកទុករៀងស្រួលហ្នឹងដឹកមកបាច់មកផ្ទះអីហ្នឹងហ្នឹងហើយហ្នឹងក៏បាបដែរ
យ៉ាត់ច្រឡំឃើញលោកពុះហើយស្រួលដល់សុំមកសុំមកបាច់មកគុនហេឡូមិនដែលថាតេទេតែញោមសុំហើយដល់ថ្នាក់ញោមប្រគិនជំងឺទៅបិណ្ឌបាតដល់គុនខ្ញុំកណាឈឺអើយឈឺមួយថ្ងៃមួយថ្ងៃមិនដែលជាសោះអញ្ចឹងសុំប្រគិនជំងឺទៅដល់គុនផងយកទៅអស់វិញខ្ចប់ទៅលោកជាតពោគ្មានហ៊ានប្រកែកទេគេឲ្យបាបគេឲ្យឈឺនឹងក៏យកដែរអញ្ចឹងបានលោកឈឺពេញវត្តនោះហើយកុំទៅបន្ទោសវិណាបន្ទោសយាយបន្ទោសតានឹងទៅមកទៅលោកទៅបិណ្ឌបាត់ប្រគិនលោកទៅបិណ្ឌបាត់ប្រគិនជំងឺលោកដល់ទៅពេលលោកគ្រុនឈាមលោកឈឺហីលោកចេះឈឺដែរហីលោកមិនមនុស្សទេលោកចេះឈឺដែរចេះសួរអញ្ចឹងទៀតណាអញ្ចឹងប្រសងព្រះអង្គប្រគិនអីយកហ្នឹងហើយមិនដែរប្រគិនឲ្យតវ៉ាយាយប្រគិនទឹកហើយនេះយាយសុំទឹកម្ដងទៀតប្រហែលជាងាយទេបាទលោកធំធំនេះលោកសាមណេរប្រគិនមិនឆាន់ចុងហើយអញ្ចឹងបជាញាតញោមមកវិញថាកន្លែងវត្តជាកន្លែងសន្សំបុណ្យប៉ុន្តែបើញោមមិនចេះសន្សំបុណ្យសន្សំបាបហើយអញ្ចឹងបជាសរុបសេចក្តីមកវិញថាពាក្យថាបុណ្យនេះព្រះអង្គសំដែងទៅលើចេតនារបស់យើងដោយព្រះអង្គលើកឡើងថាចេតនាហាងភិក្ខវេបញ្ញាវទាមិមនុស្សពិខោទាំងឡាយតថាគតសំដែងថាចេតនាចតុបុណ្យក៏ប៉ុន្តែក៏ព្រះអង្គសំដែងនៅថាចេតនាហាងភិក្ខវេបាបង្វទាមិមនុស្សពិខោទាំងឡាយបើសិនជាអ្នកទាំងឡាយតាំងចេតនាថិតនៅក្នុងអំពើជាអកុសលនោះចេតនាក៏ចតុបាបដែរអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយគិតពិចារណាចំណុចនេះឡើងវិញថាបុណ្យហើយនឹងបាបបើយើងចេះតាក់តែងរៀបចំកសាងវានឹងឲ្យផលមកយើងណាញាតិញោមអ្នកណាស្រឡាញ់បុណ្យអ្នកនោះរមែងបានសុខអ្នកណាស្រឡាញ់បាបប្រកបជាបានទុកហើយប៉ុន្តែច្រើនតែយើងនឹងមិនឃើញមិនសូវបានធ្វើបុណ្យទេប៉ុន្តែចង់ឲ្យសង្ឃរត់រយើងនឹងមិនងាយទេញាតិញោមមិនងាយទេអញ្ចឹងចំណុចនេះអាត្មាសង្ខេបមកវិញពាក្យថាបុណ្យនឹងឯងចំណាយពាក្យថាតកេណាញាតិញោមតកេណាប្រែថាខាងស្ដាំប្រែថាត្រូវប្រែថាត្រង់ប្រែថាល្អប្រែថាប្រសើរហ្នឹងគឺតកេណាណាត្រឹមត្រូវត្រង់ស្មើដល់ទៅពេលឧទ្ទិសៈឬក៏ឧទ្ទិសៈនេះឧទ្ទិសៈនេះប្រែមកយើងថាតាមថ្វាយតាមឲ្យតាមប្រគេនតាមជូនទៀនអ្នកនៅទៀនណាញាតិញោមទៀនអ្នកប្រែទៀនទៀនមិនមែនទៀនដុតអញ្ចឹងទេទៀនអ្នកទៀនធនយុបច្ច័យប្រែមកតកាឲ្យណាអញ្ចឹងយើងឲ្យតកេណានុបទៀនដល់ត្រឹមដល់ត្រង់ដល់ល្អដល់ប្រសើរដល់បុគ្គលអ្នកស្លាប់ហើយបុគ្គលអ្នកស្លាប់ញាតិញោមមិនបាច់ថាឯងចង់ឃើញយាយនឹងស្លាប់ហើយតានឹងស្លាប់ហើយចង់ជូនឲ្យគាត់មកកំភ្លែគាត់ទៅប្រើកន្លែងឋានគេហ្នឹងអាហ្នឹងអាត្មាមិនដែលមានឃើញកម្ពីណាមកសំដែងអញ្ចឹងទេញាតិញោមមិនដែលមានទេប៉ុន្តែព្រះអង្គសំដែងថាមានតតកេណានុបទាននេះទេទើបសម្រេចដល់បុគ្គលអ្នកស្លាប់តកេណាតនីសង្កេហមិសុបតតិតាជាទៀននំកល្អហើយនៅក្នុងសង្ទៀននោះនឹងចូលទៅសម្រេចតាមឋានដល់បុគ្គលអ្នកស្លាប់ជាជាមិនខានព្រះអង្គសំដែងក្នុងតរកតសោសំដែងអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយហើយព្រះអង្គសំណាបតពរានភាវេណមេត្តាបេតាប្រមញ្ញចរេព្រោះហេតុដូច្នោះហើយមេត្តានិងបេតារមែងរੂចាក់ទីដល់ថោកទៀបដោយអានុភាពនៃកូនចៅប្រុសស្រីទាំងឡាយបានដាក់បាយបំពេញចង្ហាន់នៅក្នុងប្រសងណាប្រគិនប្រសង
នឹងគឺមាតាបិតារមៃរួចអត្តភាពពិចាទីតថោកទៀបនឹងឯងចំណុចនេះញាតញោមពុទ្ធបរិស័ទទាំងឡាយការដែលយើងទាំងអស់គ្នាធ្វើបុណ្យមកមកសេនេះបំណងមួយយ៉ាងបំផុតសំខាន់នឹងបុណ្យតកេណានុបទាននឹងគឺចង់ឧទ្ទិសផលបុណ្យនឹងដល់បុគ្គលអ្នកស្លាប់មានមេត្តាបេតាយើងជាដើមអញ្ចឹងអាត្មាសរុបមកវិញថាបុណ្យតកេណានុបទានគេធ្វើចំពោះបុគ្គលអ្នកស្លាប់មិនមែនធ្វើចំពោះបុគ្គលអ្នករស់ទេនឹងចប់បុណ្យតកេណានុបទានមួយឈានទៅដល់បុណ្យឆ្លងបច្ចេតដីតើបានកន្លះម៉ោងទេតើនិយាយប្រញាប់នឹងអញ្ចឹងបុណ្យឆ្លងបច្ចេតដីឆ្លងប្រែថាមិនញញុំឆ្លងញញុំប៉ាតើមិនឆ្លងចេតដីឆ្លងទីនេះឆ្លងឲ្យអស់ពីអញ្ចឹងម៉ាបើនិយាយពីឆ្លងនៅវាល3លង4យំអាសានិយាយអាថ្មមិនសូវប្រកែខាងបុរាណហ្នឹងទេប៉ុន្តែនិយាយតាស្លាប់លឺឆ្លងវាល3លង4ណាអន្លង4នឹងស្អីខ្លះវា3នឹង3ខ្លះអានឹងទុកឲ្យលោកគ្រូអាចារ្យចាំនិយាយស្អែកណាទឹកបតលនោះចាំនិយាយបាក់ប្រាប់គេផងនឹងចែកគ្នាទេអាអាត្មាទេគ្នេះញោមទេស្អែកអញ្ចឹងនិយាយចែកដីម្យ៉ាងសិនចែកដីប្រែមកថាទីកន្លែងសក្ការៈបូជាគោរពសក្ការៈបូជាចែកដីមិនមែនជាកន្លែងដែលគេគូសរូបយក្សធៈគ្នាទេញាតញោមឃើញចាត់អីខ្លះគេគោះរូបយៈគេគោះរូបមនុស្សពេញហ្នឹងណាគោះរូបខ្ជុំអីពេញហ្នឹងអញ្ចឹងបច្ចៈញាតញោមមកវិញថាចាត់ដីហ្នឹងជាកន្លែងគោរពសក្ការៈបូជាហើយចាត់ដីហ្នឹងក៏មិនមែនប្រែមកថាកន្លែងដាក់ឆ្អឹងដាក់ធាតុអីមូលមូលហ្នឹងមែនទេបើនិយាយឲ្យត្រឹមត្រូវមែនទៅចាត់ដីហ្នឹងប្រែមកដល់ខ្លីថាកន្លែងគោរពសក្ការៈបូជាហើយមានអីខ្លះញាតញោមមានបរិភពចាត់ដីធាតុចាត់ដីប្រទេសកៈចែតដីជាដើមណាធម្មចែតដីមួយទៀតណាបរិភពកចែតដីចែតដីដែលយើងគោរពបូជាណាញាតិញោមហើយធាតុចែតដីនោះចែតដីដែលគេកសាងមកហើយដើម្បីដាក់នៅអតិធិរបស់លោកអ្នកដែលមានគុណមានមេត្តាបៃតាគ្រូឧបជាយាចាជាពិសេសលោកអ្នកដែលមានគុណធម៌ខ្ពស់នឹងគេដាក់នៅអតិធិលោកហើយដាក់ហើយមិនមែនដាក់នឹងដាក់ហើយមួយឆ្នាំតែតើអើតម្ដងទៅណាញាតិញោមកុំច្រឡំអាត្មាឃើញចែកដីខ្លះគេធ្វើក្នុងវត្តនិយាយពីស្មៅដោះឡើងជិតជុំវិញហើយមិនទាន់ឃើញម្ចាស់ចែកដីទៅបបោះស្មៅម្ដងផងហ្នឹងហ่ะតាមស្រួមស្រួលឆ្កែហ្នឹងវាទៅបន្ទោបង់លីមួកដាក់ហ្នឹងទៀតហ្នឹងហ่ะវាទៅជាកន្លែងចែកដីហ្នឹងកន្លែងសក្ការៈបូជាកន្លែងដែលគូឲ្យជីះវៀងកន្លែងគូខ្ពើមរាមវិញអញ្ចឹងហ่ะអញ្ចឹងបើធ្វើចែកដីដូចម្ចាស់ដើមបនគឺល្អធ្វើនៅអន្ទះអញ្ចឹងយើងបានអាសាអុជធូបនឹកឃើញគុណមេត្តាបៃតាយើងអាសាបានសំណែនបន្តិចបន្តួចទៅនឹកឃើញគុណគាត់ដាក់ទៅតែប៉ិតសំណែនហ្នឹងព្រះអង្គមានសំដែងនៅក្នុងកម្ពីមានសំដែងថាឯងសែនទៅបានដល់បកុលសកអត់ទេប៉ុន្តែសែនហ្នឹងគឺដើម្បីរំលឹកនឹកឃើញគុណមេត្តាបៃតាហ្នឹងកូនចៅប្រុសស្រីហ្នឹងគឺរស់នៅយូរវែងហើយរីកចម្រើនទៀតណាអាត្មាលើឧទាហរណ៍មួយបរិះម្នាក់ញាតិញោមក្រីក្រលំបាកមែនតែនក្រីក្រលំបាកអញ្ចឹងទៅម្ដាយស្លាប់ដល់តែពេលម្ដាយស្លាប់គ្មានលទ្ធភាពដើម្បីបូជាម្ដាយនឹងឬក៏យកទៅបញ្ចុះម្ដាយនឹងកន្លែងល្អដូចគេទេ
វានៅក្រៅផ្ទះគាត់ហ្នឹងមានភ្លុកកបីមួយខ្ញុំធ្លាប់ស្គាល់ភ្លុកកបីកន្លែងកបីដេកហ្នឹងដីវាទន់ស្រាប់ហើយវាស្រួលជីកផងហើយកន្លែងហ្នឹងគេមិនដែលវាមិនមែនដីរបស់នណាកម្មសិទ្ធិរបស់វិញ្ញាណទេក៏យកសັບម្ដាយហ្នឹងទៅកប់នៅក្នុងភ្លុកកបីហ្នឹងប៉ុន្តែគាត់ហ្នឹងស្ដាយម្ដាយគាត់ខ្ញុំស្ដាយអញ្ចឹងគាត់តែងតែទៅយំតែថ្វាយបង្គំភ្នោសັບម្ដាយរៀងរាល់ថ្ងៃនៅអាការដឹងគុណហ្នឹងណាញាតិញោមការដឹងឃើញគុណមាតាបិតាហ្នឹងមិនសយុត្តទេចាប់ពីគាត់មានវត្តប្រតិបត្តិគោរពមាតាបិតាហ្នឹងគាត់ដាក់រស់ស៊ីទៅចេះតែមានចេះតែបានញាតិញោមខ្លាយជាអ្នកមានអ្នកស្រុកអ្នកភូមិគឺឆ្ងល់ទេបរោះនឹងហេតុអីក៏មានលូនម្លេះហិងការមុនក្រលាហេមលាហាមរតាំងកោច្រកឆ្នាំងតាំងបានផងទៅតាមដានមើលទៅថាអូបរោះនឹងតែងតែទៅគោរពថ្វាយបង្គំស័កភ្នោរបស់ម្ដាយនៅថ្លុកកវៃគេប្រាប់គេចង់ញុះញង់ណាណែណែឯងអ្នកមានបំណងហើយមិនសមយកម្ដាយអ្នកឯងមកកប់ក្នុងថ្លុកកវៃចឹងទេអញ្ចឹងអ្នកឯងគួរទៅលើកសពម្ដាយអ្នកឯងនឹងចេញពីថ្លុកកវៃចឹងទៅយកទៅកប់កន្លែងណាដែលមានទូលល្អខ្ពស់ល្អឆ្ងាយចឹងទៅបរោះនឹងគិតទៅអាមែនវិញឯងមានប៉ុណ្ណឹងដែរមិនសមទុកសពម្ដាយនៅក្នុងថ្លុកកបីអញ្ចឹងទេកោកោះសពហ្នឹងទៅដាក់កន្លែងទីទួលឆ្ងាយពីផ្ទះអញ្ចឹងទៅហើយនិយាយពីអ្នកដែលគេប្រាប់ហើយអញ្ចឹងគេយកសាកសពម្ដាយគេដែលគេស្លាប់ដែរនោះយកទៅកប់នៅក្នុងថ្លុកកបីហ្នឹងម្ដងហើយគេមើលថាបុករស់ហ្នឹងតែងតែថ្វាយបង្គំអញ្ចឹងគេធ្វើតាមគេធ្វើតាមថ្វាយអង្គមរល់ព្រឹករល់រងិច្នឹកឃើញគុណម៉ាក់ម្ដាយឪពុកគេចឹងទៅគេនឹងគេរកស៊ីមានបានម្ដងប៉ុន្តែចំណែកបរោះដែលកប់សັບម្ដាយកាលមុនគេនេះដល់តែពេលដាក់ទៅឆ្ងាយពេកទៅលវលការងារច្រើនផងទៅញាតិញោមមិនបានទៅថ្វាយបង្គំសັບឪពុកម្ដាយហ្នឹងដល់មិនសូវបានថ្វាយបង្គំមិនសូវបានកល់បម្រើចឹងទៅគាត់នឹងចាប់ផ្ដើមរកស៊ីចុះមកវិញចឹងទៅមិនសូវមានដូចកាលមុនពេកហ្នឹងទៅអញ្ចឹងបានជាកតៃបុថាអូគេរកដីហុងសុយហ្នឹងណាញាតិញោមគេរកដីហុងសុយមើលដីមានអាចារ្យម៉ាក់មើលទៅកន្លែងនេះកប់ទៅមានហុងសុយកន្លែងនេះកប់ទៅមិនហ្នឹងវាមានជាឧទាហរណ៍មកអញ្ចឹងថារើសរកកន្លែងដីជ័យភូមិកប់ឪពុកម្ដាយសំពុកម្ដាយទៅមានហុងសុយទៅកូនចៅរកស៊ីមានបានអញ្ចឹងទៅប៉ុន្តែបច្ចៈញាតិញោមមកវិញនៅក្នុងមាំងកុលអសូរក្តីព្រះអង្គសម្ដែងហើយញាតិញោមណាព្រះអង្គសម្ដែងថាមេតាបេតឧបាឋានังពតទារសៈសង្ឃោអនាគលចកម្មន្តាអេតមង្គលមតមង្គកិរិយាបម្រើដល់មេតាមួយកិរិយាបម្រើដល់បីតាមួយកិរិយាសង្គ្រោះបុត្រនិងភរិយាទាំងឡាយមួយការងារទាំងឡាយមិនច្របោកច្របល់មួយទាំងអស់នេះជាមាំងកុលដល់ឧត្តមអញ្ចឹងមេតាបេតានៅរស់ក្នុងនាមយកជាកូនប្រុសស្រីទាំងឡាយនាំគ្នាចិញ្ចឹមបីបាច់ថែរក្សាគាត់ឲ្យអស់ពីចិត្តអស់ពីថ្លើមបានសេចក្តីថាមិនចាំទេចាំខ្ញុំមានសិនចាំខ្ញុំចិញ្ចឹមម៉ែចាំខ្ញុំមានសិនចាំខ្ញុំចិញ្ចឹមឪវិញហើយចុះក្រែងលោយើងមានហើយនោះឪពុកម្ដាយយើងស្លាប់ចោលយើងទៅមិនទៅញោមសោកស្ដាយទេអញ្ចឹងយើងមានប៉ុណ្ណាយើងធ្វើប៉ុណ្្នឹងទើបនោះវាមិនខ្លាយជាវិបដិសារីថាសោកស្ដាយ
មិនតាន់បានចាំម៉ែចាំមានសិនចាំធ្វើចាំម៉ែចាំចាំទៅចុះរងថ្ងៃគាត់មិនចេះហូបទេចុងញាតខ្ញុំចេះហូបដែរសាកកូនគេមិនជូនបច្ច័យឲ្យចាយមើលមុខរីកដែរប្រហែលមិនបានមករីកអង្គុយស្ដាប់លោកទេសនាអញ្ចឹងទេលោកកប៉ៅខុយលោកកប៉ៅខុយយោប៉ុន្តែបើសិនជាកូនគេមានមកៈម៉ាសេនមានបន្តិចបន្តួចក៏ជួនមានជូនសម្លេងបំពាក់ជូនបច្ច័យលុយកាក់ផងជូនបាយទឹកពិសាផងអញ្ជើញជូនទៅវត្តទៅធ្វើបុណ្យបុណ្យឯនេះមានមុខយាយបុណ្យឯនោះមានមុខតាមានគ្រប់រោងបុណ្យអញ្ចឹងទៅចិត្តនោះសប្បាយរីករាយព្រោះអីចាស់ចាស់គ្មានតែចង់លោតហក់ប្រឆេងរាំបាស់កន្ត្រាក់កន្ទាក់ញាក់អារម្មណ៍គេទេមិនចង់រាំស្អីគេរាំចែកគេដែរអីរាំកើតទេយាយអើយបាស់គេឥឡូវតាមស្រួលទៅដល់មុខបាស់គេកៀងបេះដងបាត់មិនដឹងទេណាអញ្ចឹងយាយតាគ្មានចង់បានអីទេពីការធ្វើបុណ្យការធ្វើទានអញ្ចឹងក្នុងនាមជាកូននឹងណាគឺត្រូវតែបំរើគាត់ឲ្យគាត់បានសប្បាយក្នុងការធ្វើបុណ្យហ្នឹងហ្នឹងគឺធាតុចែកដីណាឧទេសកៈចែកដីឧទេសកៈចែកដីហ្នឹងចែកដីរូបព្រះពុទ្ធបដិមាមិនកទេញាតិញោមណាអ្នកខ្លះថារូបព្រះរូបរូបពុទ្ធព្រះបដិមាកព្រះបដិមាកជំនាមឲ្យអ្នកកសាងពុទ្ធជាងមិនពុទ្ធទេអញ្ចឹងគឺពុទ្ធបដិមាមិនបាច់ថែមកឲ្យគេទេគេចេះថែមឲ្យជាងគេនោះអញ្ចឹងញាតិញោមពុទ្ធបរិស័ទពុទ្ធរូបហ្នឹងក៏ជាចេះដីមួយដែរដែលលោកឲ្យឈ្មោះថាឧទេសកៈចេះដីណាឧទេសកៈចេះដីហើយមួយទៀតចុងក្រោយគេធម្មចេះដីញាតិញោមពុទ្ធបរិស័ទហ្នឹងនាំគ្នាក៏រូបធម៌ហ្នឹងឯងធម្មហ្នឹងសុភវៈត្រត្រង់សេចក្តីល្អអញ្ចឹងប្រែមកថាញាតិញោមក៏រូបសេចក្តីល្អញាតិញោមស្ដាប់ធម៌ញាតិញោមបដិបត្តិនៅធម៌មានធម្មបដិបត្តិធម្មបដិវេធៈគ្រប់សពបែបយ៉ាងហ្នឹងឯងញាតិញោមរមែងទទួលបាននូវសេចក្តីសុខព្រះអង្គសម្ដែងហើយថាសុខខោបញ្ញាសឧច្ចយោកិរិយាទសពនកុសលជឿរឿយញឹកញឹកញយញយមានការឲ្យទានជាដើមទាននាងទេតិពណ្ណពណ្ណាងចឹងជាដើមទៅមានការឲ្យទានញឹកញឹកញយញយការរក្សាសិលអីជាដើមនេះរក្សានៅធម៌គោរពនៅធម៌បដិបត្តិនៅធម៌នោះឈ្មោះញាតិញោមនឹងគោរពនៅធម៌មច្ចេតដីហើយដែលយកលោកសំដែងសំខាន់បំផុតនៅទៅលើកម្ពីបត្រៃបិដកមានព្រះសោតព្រះអភិធម្មព្រះវិន័យណាមានព្រះវិន័យមាន20មាន13ក្បាល20000 1000បឋមខណ្ឌពិភាកទី1 10ភាកទី13ប្រសូតមាន64ក្បាលពិភាកណាពិភាកទី14ណាអញ្ចឹងទៅរហូតទៅមាន64ក្បាលញោមរាប់ណៃទេថ្មរាប់ឲ្យទេដល់ទៅពេលព្រះអភិធម្មមាន33ក្បាលសរុបទៅ110ចប់ហើយប្រសូតមាន21000មធម្មខណ្ឌព្រះវិណិព្រះអភិធម្មមាន42000អញ្ចឹងសរុបទៅ84000ធម្មខណ្ឌសរុបទៅជាប់គ្នាអញ្ចឹងទៅលោកឲ្យឈ្មោះថាជាធម្មចេតដីនៅក្នុងហ្នឹងអញ្ចឹងបច្ច័យញាតញោមមកវិញអាត្មាបើកវងកញ្ចក់តូចមួយអ្នកខ្លះបានសភើធរហើយញាតញោមបានសភើធរហើយគោរពធរណាស់ຕົកធរលើអង្កែដុតធូបផ្សាយអង្គមហ៊ានបើកមកលើលហែកលហែកទៅបាបមិនស្រួលទៅអានអសខុសរបាបមានអញ្ចឹងទៀតឃើញលោកចៃសភើធរហ្នឹងរីពីជួយគុណសុំមួយដែរមកសុំមួយដែរមក
ដល់ទៅពេលបានមកហើយអត់ខ្ចីបើកមើលខ្លៃលហែកបាបណែមានអញ្ចឹងទៀតមានទេយាយកន្លែងហ្នឹងមិនដែលមានទេណាគេលោបបានសភៅធัวគ្រប់ធัวពេកទៅខ្លៃបាបមិនហ៊ានមើលសភៅធัวគេឲ្យសភៅទៅមើលមិនយកទៅឲ្យទៅទុកដាក់អង្កាយអុចធុកថ្វាយគុំទេគេឲ្យសភៅទៅមើលទៅសិក្សាហើយហើយបើខុសត្រូវអីយើងកុំឲ្យមានសេចក្តីមិនប្រមាសេចក្តីប្រមាទព្រះអង្គសម្ដែងអបមាទេអ្នកសម្បតិថាសេចក្តីមិនប្រមាទឈ្មោះថាមិនស្លាប់ឲ្យយើងគោរពពធយើងអុចធូបអុចអីក៏ដោយអានឹងវាមិនជាបញ្ហាអីទេសំខាន់ញាតញោមពុទ្ធបរិស័ទទាំងអស់នេះមានការគោរពចំពោះធម្មចេតិយហ្នឹងគឺបានបុណ្យបានកុសលអញ្ចឹងអាត្មាសង្ខេបមកវិញចេតិយប៉ុណ្ណឹងហើយមកចូលចំណុចញាតញោមពុទ្ធបរិស័ទដែលញាតញោមប្រុសស្រីទាំងឡាយនាំគ្នាបំពេញរៀងរាល់ពេលវេលាហ្នឹងគឺបុណ្យតក្ខិណានុពទាននេះព្រះអង្គសម្ដែងទៅលើបុគ្គលឯណានឹកឃើញនៅគុណឧបការៈរបស់មាតាបិតាដែលមានគុណមកលើខ្លួនហើយបុគ្គលនោះឯងចំណាក់ច្រាក់ចាយធនធានដ៏មានតម្លៃរបស់ខ្លួនកម្លាំងចំណាយទាំងកម្លាំងពលំចំណាយទាំងពេលវេលាប្រពជាកិច្ចកម្មវិធីបន់នេះឡើងព្រះអង្គឲ្យឈ្មោះថាកូននោះជាកូនមានធម៌កតញ្ញូទៅទីណាក៏ដោយមិនសយត់ទេតែងតែបានសុខបានស្រួលបានសប្បាយរកស៊ីនឹងចេះតែមានចេះតែបានទៅកន្លែងណាក៏គេស្រឡាញ់ចូលចិត្តដែរដោយសារកូនទាំងអស់ហ្នឹងមាននៅព្រហ្មវិហារធម៌ចំពោះមាតាបិតាវិញណាព្រហ្មវិហារធម៌ញាតិញោមពុទ្ធបរិស័ទកុំច្រឡំណាព្រហ្មវិហារធម៌មានមនុស្សទូទៅគឺមានក្នុងខ្លួនតែម្ដងមេត្តាសេចក្តីអាណិតស្រឡាញ់បើសិនជាញាតិញោមមិនអាណិតស្រឡាញ់ចំពោះមាតាបិតាទេម្លេះមិនចំណាក់ច្រាក់ចាយធនធាននឹងឲ្យធ្វើជាបុណ្យនេះឡើងទេព្រោះតាស្រឡាញ់ព្រោះតាគោរពចំពោះឪពុកម្ដាយជាពិសេសអ្នកម្ដាយដែលក៏ស្លាប់ទៅហើយនេះគោរពចំពោះគាត់អញ្ចឹងទើបនាំគ្នាធ្វើបុណ្យនឹងជូនគាត់ណាគោរពស្រឡាញ់គាត់ហ្នឹងដល់ទៅពេលករណាសេចក្តីអាណិតអសូរសន្តោសប្រោះប្រណីបើគ្មានការសន្តោសប្រោះប្រណីចំពោះសពសត្វទាំងឡាយជាពិសេសបើគ្មានការសន្តោសប្រោះប្រណីចំពោះមាតាបិតាទេញាតិញោមពុទ្ធបរិស័ទមិនធ្វើបុណ្យនេះទេក្រែងលោមាតាបិតាយើងនោះគាត់ស្លាប់ទៅហើយនោះនឹងការគាត់រស់រៀនមានជីវិតគាត់ធ្វើទាំងវើគ្រប់សពបែបយ៉ាងរកស៊ីជួញដូរគ្រប់សពបែបយ៉ាងប្រកបរបរការងារគ្រប់សពបែបយ៉ាងដើម្បីបានត្រាប់បានធនធានចិញ្ចឹមយើងដល់មានវ័យវឌ្ឍនាការធំចំណាមកប៉ុណ្ណេះអញ្ចឹងលែងអីក៏ធ្វើបាបខ្លះត្រៃលោកបាបនោះវាទៅជួយវាទៅឲ្យទុកឲ្យទោសដល់គាត់អញ្ចឹងយើងអាណិតគាត់ក្រៃលោកក៏ទទួលទុកទោសដោយសារយើងយើងក៏បានធ្វើបុណ្យនឹងជូនចំពោះគាត់នឹងទី2មួយទៀតណាមួយទៀតឧបេក្ខាញាតិញោមឧបេក្ខាធ្វើបនហើយអស់ពីចិត្តអស់ពីថ្លើមហើយបននឹងបានឬក៏មិនបានក៏ស្រេចនៅលើកម្មផលរបស់សពសត្វទាំងឡាយដោយគិតថាសត្វលោកទាំងឡាយមានកម្មជារបស់ខ្លួនមានកម្មជាផៅពងមានកម្មជាទាយាទមានកម្មជាអ្នកស្នងនៅខ្លួនកម្មังសតេវិភជ្ជតេហៃណបណៃតតាយៈសត្វលោកទាំងឡាយមានកម្មជារបស់ខ្លួន
បើសត្វលោកណាធ្វើកម្មណាហើយទទួលបានកម្មនោះអញ្ចឹងក្នុងនាមយុត្តិកោធ្វើបុណ្យនឹងហើយបើបុណ្យនឹងអាចជួយគាត់បានយើងក៏រីករាយយើងក៏អណាតែបើសិនជាកោបើសិនជាកម្មនឹងណាបើសិនជាកម្មនឹងវាមិនជួយទេអាហ្នឹងក៏យើងមានការសោកស្ដាយល្មាក់ល្មមយ៉ាងទៅហ្នឹងអបេខាដល់តែពេលមុទិតាទុនតោតរមេដាបៃតាហ្នឹងគឺបានសេចក្តីថាពេលដែលមេដាបៃតាហ្នឹងគាត់នៅរស់ណាគាត់ចង់ទៀតទៅវត្តទៀតទៅវាកូនចៅនាំគាត់ទៅវត្តនាំគាត់ទៅវាអញ្ចឹងទៅពេលដែលគាត់ចង់ធ្វើបន់ធ្វើទៀនបន់បច្ច័យបុណ្យមហាបជនក៏នឹងធ្វើតាមគាត់ដល់តែពេលគាត់ស្លាប់ទៅយើងគ្មានអីជូនគាត់ទេមានតែការធ្វើបន់នេះជូនគាត់អញ្ចឹងនឹងទុនតោតាមជិបបំពេញបន់ហ្នឹងគ្រប់ពេលគ្រប់វេលាដល់មេដាបៃតាព្រោះហេតុដូច្នោះហើយបានជាកូនចៅទាំងឡាយនាំគ្នាបង្កើតជាពិធីបុណ្យតក្កិណានុពតិនេះឲ្យកើតឡើងនឹងចំណុចប៉ុណ្ណឹងអាត្មាសង្ខេបរៀងខ្លីមកឲ្យញាតិញោមពុទ្ធបរិស័ទបានជ្រាបសេចក្តីនឹងអញ្ចឹងសរុបមកវិញកូនចៅប្រុសស្រីទាំងឡាយដែលរស់រៀនមានជីវិតត្រូវតែមាននៅទូនទីធរទាំង5ឬក៏សង្ឃហធរទាំង5សង្គ្រោះចំពោះមេដាបៃតាណាកូនចៅប្រុសស្រីទាំងឡាយកាត់ឡើងមកហើយហ្នឹងណាញាតិញោមទាំងអស់គ្នាត្រូវដឹងយើងមានកាតព្វកិច្ចទូនទីទាំង5ចំពោះមេដាបៃតាភកតោនេសង្ករេសាមិពេលដែលមេដាបៃតានៅរស់នាំគ្នាចិញ្ចឹមបីបាច់ថែរក្សាមេដាបៃតាឪពុកអ្នកម្ដាយទី2កិច្ចចាំងនៃសង្ករេសាមិពេលដែលមេដាបៃតាមានការងារទុកទរៈគ្រប់សពបែបយ៉ាងកូនចៅប្រុសស្រីនាំគ្នានឹងឯងជួយបំពេញកិច្ចការងារទាំងអស់នោះចំពោះគាត់ហើយទី3កុលវងសន្តិបេសាមិពេលដែលយើងជាក្នុងនាមជាកូនល្អនេះមានវ័យវឌ្ឍនាការហើយនេះកុំភ្លេចត្រូវចេះថែរក្សាពូជពង្សវងត្រកូលរបស់មេដាបៃតាណាកុំដោយសាររឿងបន្តិចបន្តួចរឿងធ្វើបន់ជូនម៉ែធ្វើបន់ជូននៅកូនចៅរេលុយរេកមិនជុកមិនស្មាតឯគ្នានៅអាបងចូលរឿងអាតិចជាងអាប្អូនអាប្អូនតិចជាងអាបងកាលម៉ែនៅរស់ស្រឡាញ់បងប្អូនណាដល់តែពេលម៉ែអើស្លាប់បាត់ទៅឆ្លោះគ្នាដោយសារបន់ម៉ែបន់នៅអានឹងមិនមែនឈ្មោះថាថារាសាពូជពងវងតកូលម៉ែឪទេញាតិញោមណាចំណុចញាតិអាត្មាភ័យមែនតើញាតិញោមអញ្ចឹងកុំគិតថាអញជាបងចូលច្រើនជាងអញជាប្អូនចូលតិចជាងមិនអញ្ចឹងទេធ្វើបន់ណាជូនម៉ែជូនឪកូនណាធ្វើបន់ណានឹកឃើញគុណម៉ែគុណឪច្រើនជាងគេនឹងបានបន់ច្រើនជាងគេហើយកុំសង្កត់ថាម៉ែឪនឹងធ្វើស្លាប់ទៅហើយនឹងគាត់មិនដឹងគាត់មិនឮបើអាត្មាកុំចង់ដឹងទេបើស្លាប់ទៅហើយនឹងកូនឆ្លោះនៅតដែលនោះណាចង់ដឹងទេអញ្ចឹងត្រូវចេះស្រឡាញ់បងប្អូនកូនក្មួយថារសាពូជពងវងតកូលរបស់ខ្លួននឹងឲ្យរីកសុខសាយទៅកុំឲ្យពូជពងវងតកូលនឹងកាលម៉ែអើនៅរស់គេថាអ្នកនឹងសត្វបរោះអ្នកនឹងអ្នកខនអ្នកអាតទៅពេលម៉ែអើស្លាប់បាត់ទៅបែរកូនចៅឆ្លោះគ្នាបងមិនមើលមុខប្អូនប្អូនមើលមុខបងឆ្លោះតោះតែងហ្នឹងគឺមិនឈ្មោះថាថារសាពូជពងវងតកូលទេអញ្ចឹងយើងត្រូវចេះថារសាពូជពងវងតកូលយើងចំណុចទី4ទាយាយចាំបដិបច្ចាមិត្រូវចេះគោរពស្ដាប់តាមអាវាតការអប់រំទូមានចំពោះមេដាបិតាគាត់ទូមានចំពោះយើងការគាត់នៅរស់គាត់ណែនាំបដៅថាលេចកើតជើងត្បូងកូនហើយកុំធ្វើបាបកូនហើយធ្វើល្អគ្រប់សពបែបយ៉ាង
យើងនឹកឃើញនៅរាល់ពាក្យសម្ដីរបស់គាត់ជានិច្ចថ្វីត្បិតតែគាត់ស្លាប់ទៅហើយក៏ពិតមែនប៉ុន្តែសម្ដីរបស់គាត់បានទូមានរបស់យើងញាតិញោមអាត្មាឃើញញាតិញោមខ្លះពេលខ្លះអង្គុយអង្គុយយំម្នាក់ឯងក៏មានតែសុទ្ធតែថៃនឹកម៉ែនឹកពុកប៉ុន្តែបើសិនជានឹកម៉ែនឹកពុកកុំភ្លេចនឹកពាក្យសម្ដីគាត់ទូមានផងក៏មកដេញនឹងដែរអង្ការម៉ែនៅរស់ជេរចង់ងប់ហីស្លាប់បាត់ទៅអាហ្នឹងស្រួលហើយលេងបាត់ម៉ែជេរឥឡូវចេញបាត់ហីម៉ែជេរទៅបាត់គេសម័យបច្ចុប្បន្នណាអញ្ចឹងបច្ចៈញាតញោមមកវិញថាពេលដែលនឹកឃើញម៉ែនឹកឃើញឪក៏ភ្លេចនឹកឃើញទៅពាក្យទូមានរបស់គាត់ណាតម្រាំគាត់បានប្រប៉ុនយើងបានប្រប៉ុនហ្នឹងគាត់ទូមានយើងមិនមែនតិចទេហើយបើថាដាក់កសែតហ្នឹងរកកសែតដាក់ថតសម្លេងគាត់ទូមានហ្នឹងលែងមានកសែតថតហើយមើលទៅណាអញ្ចឹងញាតញោមណាអញ្ចឹងចំណុចទី4ហ្នឹងដល់ទៅចំណុចទី5តក្កិណងអនុបតិសាមិពេលដែលមាតាបិតាស្លាប់ទៅហើយលោកឪពុកអ្នកម្ដាយស្លាប់ទៅហើយកូនចៅប្រុសស្រីត្រូវចេះធ្វើបុណ្យតក្កិណអនុបទានអតិថិកសោជូនទៅឲ្យគាត់ដូចថ្ងៃហ្នឹងអញ្ចឹងកូនចៅប្រុសស្រីប្រមាណប្រមោបងប្អូនប្រមាណដូចជា12រូបនេះទាំងចៅផងទាំងកូនផងហ្នឹងធ្វើបន់ជូនលោកអ្នកម្ដាយដែលគាត់ទទួលមរណភាពទៅចំណុចនឹងហើយតក្កិណានុពទានត្រឹមត្រូវត្រង់តាមតក្កិណានុពទានពិតប្រាកដពេញលិញព្រះអង្គសម្ដែងមាន3ទី1បុគ្គលអ្នកស្លាប់ទៅហើយត្រូវតែមកទទួលត្រេកអរអនុមោទនាខ្លួនឯងផ្ទាល់ហើយទី2កូនចៅប្រុសស្រីនាំគ្នាទៅទិសបន់កសោជូនទៅឲ្យគាត់ហើយទី3ត្រូវធ្វើតាមរយៈអ្នកមានសិលមានភិក្ខុសង្ឃអង្គសាមណេរជាដើមញាតញោមពុទ្ធបរិស័ទទាំងឡាយនាងចន្ទបទុមតីជាមនុស្សសមាទិដ្ឋិតាំងពីតូចតូចដល់ទៅពេលគាត់ទីស្លាប់ទៅនឹកឃើញស្ដាយស្នោះចំពោះទ្រព្យសម្បត្តិនឹកឃើញស្ដាយស្នោះចំពោះកូនចៅប្រុសស្រីមកតិគាត់ស្លាប់ទៅភ្លាមនឹងទៅកើតជាប្រែតញាតញោមកូនចៅគឺយំសោកមែនតើញាតញោមយំសោកបោកខ្លួនមែនតែនដល់តែពេលយំសោកបោកខ្លួនហើយស្ដាយឪពុកម្ដាយណាស់នឹកឃើញដល់ឥឡូវយើងធ្វើបន់ជូនម៉ែធ្វើបន់ជាបណៈកិច្ចហើយធ្វើបន់តក្កិណានុពទានទៀតទៅជូនម៉ែដូចញាតញោមធ្វើអញ្ចឹងកូនចៅរបស់នាងចន្ទបទុមតីទាំង14រូបស្រី7ប្រុស7ញាតញោមធ្វើបន់ហើយទទួលស៊ូព្រះផន្តេភគវៈបបិទ្ធព្រះអង្គចម្រើនហើយតើឪពុកម្ដាយរបស់តួបង្គំខ្ញុំព្រះអង្គនេះតើកើតទីណាហើយបន្ទាប់ពីខ្ញុំព្រះអង្គនេះធ្វើបន់តក្កិណានុពទានទៅជូនទៅឲ្យអង្ការហ្នឹងមានព្រះស៊ូណាព្រះអង្គឲ្យញាត់ទៅព្រះមហាមុខលៀនទៅព្រះមហាមុខលៀនសម្បូរដោយរិទ្ធញាតញោមពុទ្ធបរិស័ទទាំងឡាយហើយអាចហោះហើរដើរលើអាកាសវេហាបានក៏បានទៅដឹងកំណើតរបស់នាងចន្ទបទុមតីនិងស្វាមីរបស់គាត់ទៅកើតក្នុងឋានសួគ៌ជាទេពបុត្រទេពធីតាមានប្រាសាទជាលំនៅរបស់ខ្លួននឹងកំពស់16យោជន៍ស្រីទេពអប្សរបរិវារក៏បំរើស្វែងស្ដាំដោយសារតែបុណ្យដែលកូនចៅប្រុសស្រីបានធ្វើបញ្ជូនទៅឲ្យដល់ទៅពេលទៅដល់សួគ៌ថានឹងមែនឬនាងចន្ទបទុមតីទៅស្វាមីមនីទេវតាទាំងពីររូបអញ្ចឹងថានឹងហើយព្រះអង្គខ្ញុំព្រះអង្គនឹងហើយជានាងចន្ទបទុមបដីអង្ការនៅរស់ឥឡូវនឹងស្លាប់មកទៅកើតជាប្រតិសាកាស្ដាយសំណោះចំពោះកូនចៅប្រុសស្រីតសម្បត្តិ
ប៉ុន្តែរសារអនុភាពនៃកូនចៅបានធ្វើបុណ្យមកឲ្យនេះខ្ញុំព្រះអង្គបានដោយអត្តភាពមកកើតទីនេះអញ្ចឹងសូមផ្ដាំទៅកូនចៅប្រុសស្រីវិញផងបាទព្រះអង្គនិមន្តទៅស្រុកមនុស្សវិញថាបុណ្យនិងបាបមានពិតអ្នកណាធ្វើបុណ្យបានបុណ្យអ្នកណាធ្វើបាបបានបាបអញ្ចឹងព្រះអង្គជួយឲ្យកូនចៅប្រុសស្រីខ្ញុំព្រះអង្គនឹងជួយធ្វើបុណ្យបន្តទៀតផងហើយសូមអរគុណណាស់ចំពោះបុណ្យដែលគាត់បានធ្វើមកឲ្យខ្ញុំព្រះអង្គហ្នឹងហ่ะក៏ព្រះមហាមោគលាននាំដំណឹងនឹងមកប្រាប់កូនចៅរបស់នាងច័ន្ទបទុមអត់អីនឹងវិញចឹងទៅនេះសរបញ្ជាក់មកវិញសង្ខេបខ្លីៗថាបុណ្យកុសលដែលយើងធ្វើទៅឲ្យនេះញាតិញោមពុទ្ធបរិស័ទបើមិនត្រឹមត្រូវតាមអង្គតកិណានុបទាននេះទេគឺមិនបានសម្រេចដល់បកគោដែលស្លាប់ឡើយព្រះអង្គសម្ដែងនៅក្នុងគម្ពីរតរគតសូត្រក្តីគម្ពីរបេតវធុក្តីសម្ដែងថាបុគ្គលឯណាមានការជ្រះថ្លាចំពោះមាតាបិតាហើយមានការនឹកឃើញគុណចំពោះមាតាបិតាហើយកុំភ្លេចនៅក្នុងការឲ្យទានការឲ្យទាននេះជាបុណ្យមួយចំណែកអាចជួយឧបត្ថម្ភគាំទ្រឲ្យអត្តភាពមាតាបិតានេះបានទៅកើតនៅក្នុងសុគតិភពជាភយោភាពប៉ុណ្ណឹងអនុមោទនីប៉ុណ្ណឹងហើយញាតិញោមមិនបន្តទៀតទេឥឡូវនឹងចិត្តដល់ម៉ោងវាចូល40នាទីហើយអាត្មាក៏នៅមកកន្លែងទៀតអញ្ចឹងប៉ុណ្ណឹងប៉ុណ្ណាមិនបន្តទេបញ្ចប់ត្រឹមហ្នឹងហើយខុសត្រូវលឹះលោះចំណុចត្រង់ហ្នឹងអាហ្នឹងរៀងថប់ថប់ទាំងហាដូចរៀងស្អុះអញ្ចឹងទៅក៏សូមអធិស្ឋានប៉ុណ្ណាចំពោះញាតិញោមពុទ្ធបរិស័ទនិយាយរៀងផុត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 វាដូចអត់ស្រួលពោះនិយាយដូចផុតផុតទាំងហើមអញ្ចឹងសូមអធិស្ឋានប៉ុណ្ណារាល់កំហុសខុសឆ្គងនិយាយទៅមានការលឹះលោះយ៉ាងណាក៏សូមញាតិញោមជាពិសេសលោកគ្រូអាចារ្យជាអធិបតីបុណ្យអធិស្ឋានអភ័យទោសដល់សេចក្តីអនុគ្រោះសូមប្រម៉ែប្រមូលកងការមហាកុសលទៅជូនចំពោះវិបាកញាណខាររបស់លោកយាយបាសិកាយូនយ៉ែមតាទទួលមរណភាពទៅសូមឲ្យដងវិញ្ញាណខាររបស់លោកយាយបានទៅកើតក្នុងសុគតិភពជាភយោភាពតរៀងទៅចំពោះយាយតាប្រុសស្រីបជាពុទ្ធបរិស័ទទាំងអស់ដែលបានស្ដាប់នៅបន្ទាល់សូមឲ្យបានចំណាយបុណ្យកុសលបានជាបច្ច័យរួចផតចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនីអាយ៉ាងធម្មទេសនាដីកាស្នានៅបន្ទាល់ទេសនាបញ្ចប់តែប៉ុណ្ណេះឯងអេវាំងបបិលព្រះគុណញោមព្រះអង្គកងរណានៅកងចាំតែ3អង្គញោមទៅទាំងអស់9ប៉ុន្តែចេញរៀនហ្នឹងអាត្មាមកហ្នឹង3ទៅនោះ3អញ្ចឹងនៅក្នុង3នៅវត្តហ្នឹង3យើងខ្ញុំអូនៅវត្តតាមនោះគ្រីតាមគ្រីហ្នឹងតាមសាទូកន្លែងញោមសាយល្អបាទបាទមិនសូវបាននៅវត្តដែរខ្ញុំនៅបាននឹងកាប់ពីរងចាប់ចិត្តបាទញ៉ាំសាច់ចាំឆោសាឡាមកខ្ញុំកាត់ឆោសាឡាមកខ្ញុំប្រើវត្តនឹង
បរមបរានមកអត់មានអ្នកតែជួយនេះគឺពោកសុខសាន្តអត់មានអ្នកអត់មកចូលទេអញ្ចឹងទៅការកសាងមនុស្សរឹកយឺតយ៉ាវបាទធម្មពី